ដែលមានហាងកាហ្វេបែបទូចឬក៏តូបឬក៏ហាងលក់ខោអាវឬក៏កន្លែងលក់ម្ហូបដែលមានកន្លែងទូចៗអត់ចង់តម្លៃជាមួយឈុតម៉ាស៊ីនធំណាប្រើជាមួយម៉ាស៊ីននេះគឺល្អមែនតើចំណែកត្រឹមតែ300ដុល្លារជាងបងមិនគ្នាអាចយកជាមួយនឹងម៉ាស៊ីនគិតលុយខ្នាតទូចយកទៅប្រើប្រាស់សម្រាប់អាជីវកម្មបងមិនគ្នាបានតែម្ដង300ដុល្លារជាងបានទាំង app របស់ក្រុមហ៊ុន TSD យកទៅប្រើប្រាស់គ្រប់គ្រងអាជីវកម្មហើយបានទាំងម៉ាស៊ីនទៀតបើនិយាយពីម៉ាស៊ីនវិញគឺទូចតែខ្លឹមមួយគឺអាចប្រើបានចំនួន3ម៉ាស៊ីនជំនួសបានម៉ាស៊ីនប៉ុស្តិ៍មួយជំនួសបានជាមួយនឹងម៉ាស៊ីន printer ចេញវិក័យប័ត្រឲ្យភ្ញៀវបងប្អូនទាំងគ្នាមួយហើយក៏ជំនួសបានជាមួយនឹង barcode scanner មួយទៀតអញ្ចឹងគឺចំណេញមែនតើ3 in 1តែម្ដងអ្វីដែលសំខាន់គឺបងប្អូនទាំងគ្នាអាចមើលអំពីរបាយការណ៍ចំណូលចំណាយ stock in stock out ខែនឹងចំណេញឬក៏ខាតបានយ៉ាងស្រួលមែនតើអ្វីដែលសំខាន់គឺយើងមានមុខងារច្រើនច្រើនមែនតើដែលបងប្អូនទាំងគ្នាអាចប្រើប្រាស់ទៅគឺវាមានភាពងាយស្រួលសម្រួលទៅដល់អាជីវកម្មបងប្អូនទាំងគ្នាហើយម៉ាស៊ីននេះគឺចំណេញមែនតើមិនថាអាជីវកម្មបងបែបណាគឺអាចប្រើបានទាំងអស់ខ្ញុំលើកឧទាហរណ៍មួយស្រួលស្ដាប់ជាពិសេសបងប្អូនទាំងគ្នាបែបភោជនីយដ្ឋានគាត់អាចឲ្យបុគ្គលិករបស់គាត់មានម៉ាស៊ីននេះមួយដើរ scan ឬក៏ make order តាមតុភ្ញៀវបងប្អូនទាំងគ្នាគឺវាងាយស្រួលនិងរហ័សមែនតើលើកយកមួយទៀតអាជីវកម្មបែបចាប់រួយអវ៉ាន់ច្រើនមែនតើបងប្អូនទាំងគ្នាមានប្រភេទនេះមួយ scan អវ៉ាន់ចេញអវ៉ាន់ចូលគឺបងអាច control បានទាំងអស់អ្វីដែលសំខាន់គឺការលក់ចេញទិញចូលបងប្អូនទាំងគ្នាមកជាមួយនឹងភាពច្បាស់លាស់របាយការណ៍ច្បាស់លាស់បងប្អូនទាំងគ្នាអាចមើលជាអាទិត្យជាខែជាឆ្នាំបានយ៉ាងច្បាស់លាស់មែនតើអញ្ចឹងកុំចាំទៀតបងប្អូនទាំងគ្នាដែលជាម្ចាស់អាជីវកម្មគួរតែប្រើប្រាស់ជាមួយនឹងប្រព័ន្ធគ្រប់គ្រងអាជីវកម្មនិងឈប់ម៉ាស៊ីនគិតលុយរបស់ក្រុមហ៊ុន TSD ព្រោះដោយសារតែប្រព័ន្ធគ្រប់គ្រងអាជីវកម្មល្អក៏ធ្វើឲ្យអាជីវកម្មរបស់យើងដើរលឿនដែរបើបងប្អូនទាំងគ្នាមានចម្ងល់ឬក៏ចង់សាកសួរអំពីក្រុមការងារជំនាញអាចទាក់ទងមកកាន់លេខទូរស័ព្ទឬក៏ Facebook Page របស់ពួកយើងឬក៏បងប្អូនទាំងគ្នាអាចអញ្ជើញមកកាន់ក្រុមហ៊ុន TSD ផ្ទាល់ដើម្បីជួបជាមួយនឹងក្រុមការងារជំនាញតែជាមួយនឹងឈប់ម៉ាស៊ីនម៉ាស៊ីនមិនថាម៉ាស៊ីនទូចម៉ាស៊ីនធំគឺយើងមានទាំងអស់ទៅតាមអាជីវកម្មរបស់បងប្អូនទាំងគ្នា។